ាបណ្ដៃបទីតចេញព្រះវសា
យបន្ទិតនៅវត្តពេល7ម្ដងបាទចាំមើលខាងវត្តពេល7មានឯផ្លៃជាងវត្តពេលមានផ្លៃជាងវត្តពលួងបាទសូមរងចាំចាំមើលបន្តទៀតបាទ
Thank you.